listening to Radio Free Asia. The following program is in Khmer. Nǐ chi càm bi tiệp xáy vệt chiu a zì sê ray. Nǐ chi càm bi tiệp xáyរបស់វិទ្យុអាស៊ីសេរីជាភាសាខ្មែរវិទ្យុអាស៊ីសេរីសូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកចា៎នាងខ្ញុំទេពសុរាវីសូមជម្រាបសួរអស់លោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីខ្ញុំបាទអានស៊ីថាក៏សូមជម្រាបសួរលោកអ្នកស្ដាប់វិទ្យុអាស៊ីសេរីទាំងអស់ជាទីគោរពរាប់អានយើងខ្ញុំសូមជូនកម្មវិធីផ្សាយសម្រាប់យប់ថ្ងៃប្រហោះ10កើតខែមិគសេ ឆ្នាំម្សាញ់បញ្ញស័កពុទ្ធសករាជ2557ដែលត្រូវនៅថ្ងៃទី12ខែធ្នូគ្រិស្តសករាជ2013ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃសមត្ថកិច្ចសាកសួរឆ្មាំយាមភ្នំបរិយាទ្រព្យពាក់ព័ន្ធនឹងការបាត់កោតមាសតម្កល់ព្រះសារីរិកធាតុតំណាងសហគមន៍ទន្លេ3នាំគ្នាដាក់ញត្តិនៅស្ថានទូតចិនពលរដ្ឋរងគ្រោះពិភាក្សាពីបញ្ហាទំនាស់ដីធ្លីក្រោយការបោះឆ្នោតពលរដ្ឋនៅខេត្តកណ្ដាលតវ៉ាឲ្យដោះលែងតំណាងរបស់ខ្លួនរឿងចាប់ទូកនេសាទវៀតណាមរួមទាំងព័ត៌មានសំខាន់ៗមួយចំនួនទៀតជាបន្តទៅទៀតនេះខ្ញុំបានអានស៊ីថាសូមជូនព័ត៌មានពិស្ដាមន្ត្រីជាន់ខ្ពស់ខេត្តកណ្ដាលបានបញ្ជាក់ថាសមត្ថកិច្ចចម្រុះកំពុងសាកសួរមន្ត្រីឬឆ្មាំយាមភ្នំបរិយាទ្រព្យអតីតរាជធានីឧដុង្គមួយចំនួនដែលសង្ស័យថាពាក់ព័ន្ធនឹងការបាត់កោតមាសតម្កល់ព្រះសារីរិកធាតុរបស់ព្រះពុទ្ធនិងរបស់មានតម្លៃមួយចំនួនទៀតនៅលើភ្នំនេះលោកផៃប៊ុនឈឿនអភិបាលខេត្តកណ្ដាលមានប្រសាសន៍នៅថ្ងៃទី12ធ្នូថាកម្លាំងចម្រុះរបស់អគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃនិងមន្ត្រីនគរបាលក្នុងតំបន់កំពុងបើកការស៊ើបអង្កេតឲ្យកោះហៅឆ្មាំយាមភ្នំបរិយាទ្រព្យដែលមានភារកិច្ចយាមរបស់មានតម្លៃទាំងនោះមកសាកសួរទោះបីជាបែបណាក៏ដោយលោកបញ្ជាក់ថាចំណាត់ការនេះនៅមិនទាន់កំណត់មុខសញ្ញាអ្នកពាក់ព័ន្ធហើយក៏ពុំទាន់មានរបាយការណ៍ពីចំនួនរបស់ដែលបាត់បង់នៅឡើយដែរសមត្ថកិច្ចនគរបាលខេត្តដែលមានការចូលរួមពីជំនាញពាក់ព័ន្ធកំពុងតែមានការស៊ើបអង្កេតប៉ុន្តែការបាត់បង់សម្ភារៈស្អីខ្លះគឺមិនទាន់បានដឹងព្រោះស្ថិតនៅក្នុងការស៊ើបអង្កេតនឹងដែនសមត្ថកិច្ចរបស់សមាជិកមុខសញ្ញាយើងអត់ទាន់បានកំណត់ថាមុខសញ្ញាខាងណាទេព្រោះឥឡូវហ្នឹងវាយើងកំពុងតែសួរព័ត៌មាននៅជុំវិញនោះទាក់ទងនឹងបញ្ហាឆ្មាំអីទេគឺបញ្ហាកំណត់មុខសញ្ញាយើងមិនទាន់មានទេទោះបីជាបែបណាក៏ដោយមន្ត្រីមួយចំនួនដែលពាក់ព័ន្ធនឹងការស៊ើបអង្កេតនេះនៅមិនទាន់អាចទម្លាយពិស្ដារព័ត៌មានពិស្ដារនៅឡើយអំពីចំនួននៃការបាត់បង់ដោយអះអាងថាកំពុងស្ថិតនៅដំណាក់កាលនៃការតាមដាននៅឡើយព្រះសក្យមុនីកាដីដែលស្ថិតនៅក្នុងឃុំផ្សារដែកស្រុកពញាលឺខេត្តកណ្ដាលត្រូវចោរលួចកោះយកសម្ភារៈមានតម្លៃនៅទីនោះកាលពីយប់ថ្ងៃទី9ឈានចូលថ្ងៃទី10ធ្នូព្រះសក្យមុនីចាត់ដីនេះមានតម្កល់ព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធធ្វើពីមាសសំរិទ្ធនិងលង្ហិនដែលមានតម្លៃរាប់ពាន់ដុល្លារអាមេរិកអ្វីដែលចម្លែកនៅក្នុងបរិវេណនេះមានមន្ត្រីឆ្មាំយាមជាច្រើនអ្នកដែលគេដាក់ពង្រាយដើម្បីការពារសន្តិសុខនិងសុវត្ថិភាពប៉ុន្តែគេមិនទាន់អាចរកមូលហេតុពិតនៃការបាត់បង់នោះនៅឡើយលោកនាងស្ដាប់ជាទីមេត្រីតាក់ទងនឹងដំណើរការចូលលួចកោតមាសដាក់ព្រះបរមសារីរិកធាតុនៅលើកំពូលភ្នំបរិយាទ្រព្យនេះលោកវ៉ាន់វិចារនាយកព័ត៌មានវិទ្យុអាស៊ីសេរីដែលបានតាមដានព្រឹត្តិការណ៍នេះនៅកន្លែងកើតហេតុមានសេចក្តីរាយការណ៍ផ្ទាល់ពីស្ថានភាពនៅទីនោះដូចតទៅបាទលោកនាងជាទីមេត្រីហេតុការណ៍ដែលកើតឡើងនៅលើភ្នំពេជ្រទ្របកាលពីយប់ថ្ងៃទី9ឈានចូលថ្ងៃទី10ខែធ្នូឆ្នាំ2013នេះប្រជាពលរដ្ឋនៅទីនោះបានលើកឡើងថាមានករណីកោះទ្វារព្រះសក្យមុនីចេតិយហើយក៏មានសមត្ថកិច្ចរឹតបន្តឹងសន្តិសុខចាប់ពីថ្ងៃទី10ដល់ថ្ងៃទី11ខែធ្នូនេះហើយនៅក្នុងហេតុការណ៍នោះដែរសមត្ថកិច្ចបានបញ្ជាក់ថាពួកគេបានចាប់ខ្លួនឆ្មាំអ្នកយាមនៅព្រះសក្យមុនីចេតិយនឹងចំនួន13នាក់ហើយក្នុងនោះមាន5នាក់ត្រូវបានបញ្ជូនទៅកាន់ស្នងការនគរបាលខេត្តកណ្ដាលមកទល់ពេលនេះមិនមានព័ត៌មានណាមួយដែលបញ្ជាក់ថាតើមានទ្រព្យសម្បត្តិមានតម្លៃណាខ្លះដែលបានបាត់បង់នៅក្នុងព្រះសក្យមុនីចេតិយទេប៉ុន្តែប្រជាពលរដ្ឋនៅទីនោះបានផ្អើលឮតគ្នាថាមានការបាត់
บองเก่าดะเปรียสรีระกเทียคือดะอังบ่ประปุนั้นเก่านั้นฟื้นปีมีหายมันแต่ญาโทมันตอนอาเทียนบัดเจ็บบานเดท่าจะไหนนั้นปัจจุบันการบัดบองหรือตัวอย่างน่ะในขนมบริเวณพนมปีจะตรอบนั้นก็มีการรัฐบันตังตอนจะสอบคลาสได้ให้กับเป็นเวียนเอาไปเชียร์ปรอดโจตะเกียทวีได้จนมันสกอร์หมกบานลุยกว่านั่งได้จำได้เนี่ยเยี่ยมต่างตรำเนี่ยได้อัญญาโทจับคลูนบรรจุต่อการสองการโกบาลไทยกระดาษนั้นเลยนี่กำปงแต่สัตว์ขนมการสู้จำเลยให้พวกคนนั้นถือบานที่คมคลูนออกจากเปรย์ใส่สปมใบมองแต่หายคือในขนมอธิการโกบาลสกเป็นยี่ลุยไทยกระดาษนั้นmà ở trong quốc gia bo smam diêm yang làm lẽ đại kê chập khuôn nữa còn bạn ăn khá bộ con ở cơ tha trong quốc gia sẽ nhiệt qua miền tôกับhọ tề hai cả lần này bắt ở bo miền nằm lại nơi khung ở bên xã trên mình cái đây nó cứ ai một vì nhập sinh đểประcòn đấyแต่bộ con đừng chia diêm và hai cái bất tha bộ con mình chạy tông để nâng cả này bắt bong mà thô miền nằm lại nơi không nâng đề mà một đó ngày thì đập pi khai nô ní ở miền bắc phi port nâng cái song một chấm đuốn nó lục ban từ phnom penh trọt nâng hai phi lần nhị ní cứ miền đồn chi miền cột bò sạt một chấm đuốn nó còn sủng đại ca sau đai hay còn ở ban sốt môn nâng sườn ôm po ao nhà thô nâng hai ca bật màu tha bắt bong ở vậy khá hơi nâng chặt với thiên caอย่างน่าค่าชมพูการไหนนี่เป็นโบราณเรื่องนี้จีเรื่องทมสำหรับประเทศปรอดไตจีเนี่ยการประพุทธศาสนาในตัวอย่างประเทศกัมพูชีมาจมบนการประเทศบ่สมาชิกกรมครัวซาบ่ชมามเยี่ยมแต่เติมมาเนี่ยโทรจับครัวนึงบุคคลประเทศท่าชมามเยี่ยมแต่อ๋อนั่นคือมีประคายจำนวน15,000เดียวหมดขนมหมดแค่ให้เอาเมียนเก่าประทอมปีเปรียบประดมเลยจะแบ่งจำนวน20,000เดียวมันได้แยกเป็นปีใบชามมาให้แต่บุคคลมันแต่ตัวประคายนั้นแต่ตามตัวประมวยคายได้ในขนมมันนำจากบ้านในท่าประคายมาจำนวนนั้นตระบานการยาโทษะเลยนั่นคือกัดโยกออกให้พวกก็เยี่ยมนั่นพวกก็มีการหลบป่าให้พวกก็จะท่าพวกก็ตัวไปยิมยินการหลบป่าในใจก็อย่างนั้นก็พวกก็มันตัดเจ็ดลวดหรือมันตัดเจ็ดมีนผมเด็ดปนฟองจะเลือกวัตถุดำมีนดำไหลแบบเป็นเชียร์ปรอดตัวอย่างประเทศหนึ่งเนี่ยหนึ่งโพสต์เลยไปจนจากออกนั่นได้นี่คือจิการอ่างบอกประเทศปรอดปัญหาญาโทการเป็นหนึ่งยี่ไงที่ดับไฟไทยธนูนั่งจึงมันจูปัญญาโทสกอย่างนี้หรือได้ปัญหาก็ตัดสินใจบรรพร้อมประเทศเอาจะปาเต้ทางการเมียนการบัดบองเอาไว้คล้าให้หนึ่งเมียนการตัดโตมาดูประมาณเนี่ยเทียบจมบนปัญหาดังไอเนี่ยน่าจะเนี่ยแต่ตัวเขาโดยทุ่มอย่างเต้ก็มันจวนบานดังได้สมัยที่เจอในที่นู้อ่างค่ะถ้าปีมุนดำบงคือเมียนเนี่ยชมเยี่ยมในประชาชนดีใจได้นั่งเมียนจำนวนใต้สปรามเนี่ยมันได้เมียนเนี่ยในหมู่เป็นการเงียบเหม็นแต่นั่งแต่ตับไปเนี่ยที่กล่าวถึงนั้นคือมันดังขาดนาเอาหายที่หายพวกก็ก็ท่าเมียนเนี่ยมาจำนวนนั้นพวกก็สมระแล้วเสียพวกก็ในการเมียนประคายที่ตัวได้นั่งหายก็กำลังเยี่ยมนั่นก็มันก็พร้อมหายพวกก็สลาเมียนตาไว้หมกโรคจนละเมอตาปัดกลมตาวิธีจะลดตัวเลยเนี่ยมันดังไอ้ยังนี่คือจีการสลาบอกญาโทมูลฐานในปีนั้นให้กรมเรียนการสลาบอกเป็นจีการจีสัญญาบอกชมามเยี่ยมแต่ถ้าเรื่องปัจจัยได้จะมันซ้อนบ้านตัวการจะเป็นญาโทได้บ้างจะมาบ้านวิชาเรื่องการปีนมบริทรอสเป็นยืนลือใครกระดาษលោកនាងស្ដាប់វិទ្យុមេត្រីនៅព្រឹកថ្ងៃប្រហោះទី12ធ្នូនេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានដឹកនាំគណៈប្រតិភូមួយក្រុមទៅចូលរួមរំលឹកខួបអនុស្សាវរីយ៍គម្រប់40ឆ្នាំនៃទំនាក់ទំនងដៃគូអាស៊ានជប៉ុននិងកិច្ចប្រជុំកំពូលមេគង្គជប៉ុនលើកទី5នៅប្រទេសជប៉ុនម្យ៉ាងទៀតទស្សនកិច្ចជាផ្លូវការរបស់ប្រមុខដឹកនាំពេលនេះក៏ដើម្បីឆ្លើយតបតាមការអញ្ជើញរបស់លោកនាយករដ្ឋមន្ត្រីនៃប្រទេសជប៉ុននាពេលកន្លងមកតាមកម្មវិធីនៃទស្សនកិច្ចលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចូលរួមកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍គម្រប់40ឆ្នាំនៃទំនាក់ទំនងដៃគូអាស៊ានជប៉ុននិងកិច្ចប្រជុំកំពូលមេគង្គអាស៊ានជប៉ុនលើកទី5ដែលចាប់ផ្ដើមនៅថ្ងៃទី12ដល់ថ្ងៃទី14ខែធ្នូហើយចាប់តាំងពីថ្ងៃទី15ដល់ថ្ងៃទី17ខែធ្នូជាដំណើរទស្សនកិច្ចជាផ្លូវការតបការអញ្ជើញរបស់លោកនាយករដ្ឋមន្ត្រីជប៉ុន
មន្ត្រីរដ្ឋាភិបាលបានដឹងថាប្រទេសកម្ពុជានិងជប៉ុនបានព្រមព្រៀងលើកលែងទិដ្ឋាការរយៈពេល30ថ្ងៃដល់អ្នកកាន់លិខិតឆ្លងដែនការទូតរវាងកម្ពុជាជប៉ុនជាងនេះទៅទៀតក៏នឹងផ្ដល់ទិដ្ឋាការចេញចូលច្រើនដងរយៈពេលវែងចាប់ពី1ឆ្នាំដល់3ឆ្នាំដល់អ្នកកាន់លិខិតឆ្លងដែនធម្មតានៃប្រជាពលរដ្ឋរវាងប្រទេសទាំងពីរសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងការបរទេសកម្ពុជាចុះថ្ងៃទី9ធ្នូឲ្យដឹងថាការលើកលែងទិដ្ឋាការកម្ពុជាជប៉ុនអាចនឹងត្រូវប្រកាសក្នុងកំឡុងពេលកិច្ចប្រជុំកំពូលរំលឹកខួបអនុស្សាវរីយ៍អាស៊ានជប៉ុននៅថ្ងៃទី13ដល់ថ្ងៃទី15ខែធ្នូនៅទីក្រុងតូក្យូប្រកាសដដែលក៏បានបញ្ជាក់ឲ្យដឹងថាការផ្ដល់ទិដ្ឋាការចេញចូលច្រើនដងរយៈពេលវែងចាប់ពី1ឆ្នាំដល់3ឆ្នាំគឺចាប់អនុវត្តកាលពីថ្ងៃទី11ធ្នូឆ្នាំ2013លោកនាងស្ដាប់ជាទីមេត្រីតំណាងសហគមន៍រស់នៅតំបន់ទន្លេ3ដែលក្រុមហ៊ុនចិននឹងសាងសង់ទំនប់វារីអគ្គិសនីបាននាំគ្នាមកទីក្រុងភ្នំពេញដាក់ញត្តិទៅស្ថានទូតចិនដើម្បីសុំឲ្យទប់ស្កាត់មិនឲ្យក្រុមហ៊ុនចិនដំណើរការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ពីព្រោះថាការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2នេះនឹងប៉ះពាល់ដល់បរិស្ថាននិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគាត់បាទលោកទីនសការីយ៉ារាយការណ៍ព័ត៌មាននេះស្ថានទូតនៃសាធារណរដ្ឋប្រជាមានិតចិនប្រចាំនៅទីក្រុងភ្នំពេញបានទទួលយកញត្តិរបស់សហគមន៍រស់នៅតំបន់ទន្លេ3នៅថ្ងៃទី12ធ្នូដែលស្នើឲ្យស្ថានទូតនេះទប់ស្កាត់ក្រុមហ៊ុនចិនសាងសង់វារីអគ្គិសនីសេសានក្រោម2ញត្តិដាក់ទៅអ្នកស្រីឯកអគ្គរដ្ឋទូតចិននេះគឺតំណាងឲ្យប្រជាពលរដ្ឋប៉ះពាល់ជាង 75,000 នាក់ដែលរស់នៅតំបន់ទន្លេ3រួមមានទន្លេស្រែពកសេសាននិងទន្លេសេកុងតំណាងសហគមន៍ទន្លេស្រែពកលោកតនជាងបានផ្ដល់បទសម្ភាសន៍នៅក្រៅរបងស្ថានទូតចិននៅថ្ងៃទី12ធ្នូបន្ទាប់ពីលោកបានជួបតំណាងឯកអគ្គរដ្ឋទូតចិននោះថាតំណាងស្ថានទូតចិនបានសន្យាថាគេនឹងពិនិត្យមើលសំណើរបស់ពួកគាត់ដែលសូមឲ្យបញ្ឈប់គម្រោងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2នេះលោកបញ្ជាក់ថាបើសិនជាគ្មានដំណោះស្រាយទេស្ថានទូតនឹងរៀបចំឲ្យតំណាងក្រុមហ៊ុនចិនទទួលសិទ្ធិវិនិយោគពីរដ្ឋាភិបាលនោះឲ្យជួបនឹងប្រជាពលរដ្ឋនៅតំបន់ទន្លេទាំង3តែមិនសន្យាថាជួបនៅពេលណានោះទេជាមួយគេហើយគេនឹងដោះស្រាយប៉ុន្តែគេឆ្លើយសំខាន់បំផុតគឺរដ្ឋាភិបាលបានអនុញ្ញាតឲ្យគេហើយពីសិក្សារួចហើយប៉ុន្តែយើងសូមណាត់ជួបជាមួយក្រុមហ៊ុនជាមួយស្ថានទូតជាមួយសហគមន៍យើងដើម្បីដោះស្រាយគ្នាគេថាគេនឹងទៅតាមដានមើលបើសិនជាមានផលប៉ះពាល់មែនពិតគេនឹងរកដំណោះស្រាយស្ថានទូតជាមួយនឹងក្រុមហ៊ុនជាមួយសហគមន៍យើងនឹងដោះស្រាយគ្នាក្រុមហ៊ុនចិនដែលទទួលបានសិទ្ធិវិនិយោគសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ពីរដ្ឋាភិបាលនោះរួមមានក្រុមហ៊ុនថាមពលអ៊ីដ្រូឡានឆាងអន្តរជាតិនិងហ៊ូណនគ្រប់ជាដើមវិទ្យុអេស៊ីសរ៉ៃមិនអាចតាក់ទងមន្ត្រីនាំពាក្យស្ថានទូតចិនដើម្បីសុំសួរបន្ថែមអំពីករណីនេះបានទេនៅថ្ងៃទី12ធ្នូឆ្នាំ2013ខ្លឹមសារនៅក្នុងញត្តិនោះមានដូចជាសូមឲ្យអ្នកស្រីឯកអគ្គរដ្ឋទូតចិនជួយអន្តរាគមន៍បញ្ឈប់ក្រុមហ៊ុនថាមពលអ៊ីដ្រូឡានឆាងសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2សូមឲ្យជួយអន្តរាគមន៍ដល់ក្រុមហ៊ុនផ្សេងៗទៀតដែលមានបំណងវិនិយោគទំនប់វារីអគ្គិសនីដូចជានៅសេសានក្រោមទី3និងស្រែពកក្រោមទី3សូមឲ្យអ្នកស្រីឯកអគ្គរដ្ឋទូតចុះទៅទស្សនកិច្ចនៅតំបន់ទន្លេទាំង3ដោយផ្ទាល់ដើម្បីស្វែងយល់អំពីផលប៉ះពាល់ដោយសារគម្រោងសាងសង់ទំនប់វារីអគ្គិសនីទាំងនេះតំណាងសហគមន៍សេសានក្រោម3អ្នកស្រី Voice បានសម្ដែងក្តីព្រួយបារម្ភថាគម្រោងសាងសង់វារីអគ្គិសនីនេះត្បិតតែផ្ដល់ថាមពលអគ្គិសនីឲ្យប្រជាពលរដ្ឋបានប្រើប្រាស់នៅពេលខាងមុខក្តីប៉ុន្តែការអភិវឌ្ឍបែបនេះពួកគាត់មិនចង់បាននោះទេពីព្រោះថានឹងធ្វើឲ្យប៉ះពាល់ដល់ពួកគាត់កាន់តែខ្លាំងនៅគ្រាដែលពួកគាត់កំពុងតែទទួលរងនូវផលប៉ះពាល់ស្រាប់ដោយសារតែទំនប់វារីអគ្គិសនីនៅវៀតណាមធ្វើឲ្យច្រំទឹកឡើងចុះមិនទៀងទាត់និងគុណភាពទឹកបាត់បង់ជីវៈចម្រុះផ្សេងៗផលប៉ះពាល់ទី1មកគឺអ្នកសហគមន៍ឬរោគភូមិឋានទី2មកទៀតដូចថាធ្វើទំនប់កាត់ទន្លេត្រូវវាថយចុះឲ្យជីវភាពត្រីចាហើយទី3មកទៀតធ្វើឲ្យបាត់បង់វប្បធម៌សង្គមពីព្រោះថាសង្គមរបស់យើងមានប្រពៃណីសែនព្រែនដូចជាការអណ្ដែតប្រទីបក្រុមសហគមន៍ទាំងនេះបន្ថែមថាកាលពីខែកុម្ភៈកន្លងទៅពួកគាត់បានយកញត្តិមកដាក់នៅរដ្ឋសភាដើម្បីសូមអន្តរាគមន៍អំពីបញ្ហានេះដែរតែមកទល់ពេលនេះមិនទាន់មានការឆ្លើយតបពីសភានៅឡើយតំណាងរាស្ត្រមកពីគណៈបកប្រជាជនកម្ពុជានិងជាអ្នកនាំពាក្យរដ្ឋសភាលោកជាងវុនបានឆ្លើយតបថា
លោកមិនទាន់បានឃើញញត្តិដែលខាងសហគមន៍ដាក់ទៅសភានៅឡើយទេរបាយការណ៍ពីសហគមន៍ទាំងនេះបានសរសេរថាប្រជាពលរដ្ឋជនជាតិដើមភាគតិចរស់នៅតាមដងទន្លេទាំង3ទទួលរងនូវផលប៉ះពាល់ជីវភាពរស់នៅប្រចាំថ្ងៃយ៉ាងធ្ងន់ធ្ងរដោយសារគម្រោងអភិវឌ្ឍន៍វារីអគ្គិសនីនៅខ្សែទឹកខាងលើភ្ជាប់ពីប្រទេសវៀតណាមតាមទន្លេសេសាននិងស្រែពកផលប៉ះពាល់មានទឹកជំនន់ការប្រែប្រួលទឹកហូរគុណភាពទឹកថយចុះការថយចុះបរិមាណត្រីនិងផលប៉ះពាល់របស់កសិកម្មរបស់ពួកគាត់ជាដើមខ្ញុំទីនសាការីយ៉ាវិទ្យុអាស៊ីសេរីពីទីក្រុងភ្នំពេញចាលោកអ្នកនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីតើក្រោយពីទឹកជំនន់ស្រកទៅហើយនោះពលរដ្ឋនៅខេត្តបន្ទាយមានជ័យជួបការលំបាកអ្វីខ្លះសូមលោកអ្នកនាងរងចាំស្ដាប់ព័ត៌មានពិស្ដារនៅពេលបន្តិចទៀតនេះលោកនាងស្ដាប់ជាទីមេត្រីរដ្ឋាភិបាលបានសម្រេចផ្តល់ដីនៅតំបន់ខាងកើតទន្លេសាបក្រុងភ្នំពេញជាច្រើនហិកតាទៅឲ្យក្រុមហ៊ុន OCIC ដើម្បីធ្វើការអភិវឌ្ឍតំបន់នេះជាទីក្រុងរណបតំបន់នោះស្ថិតនៅចន្លោះទន្លេសាបនិងផ្លូវជាតិលេខ 6A ក្នុងខណ្ឌរិស័យកែវប្រជាពលរដ្ឋចំនួន3សង្កាត់គឺសង្កាត់ព្រែកតាសេសង្កាត់ព្រែកលៀបនិងសង្កាត់ជ្រោយចង្វាក្នុងខណ្ឌរិស័យកែវនេះអះអាងថាពួកគាត់កំពុងរងនូវភាពអយុត្តិធម៌ពីគម្រោងអភិវឌ្ឍតំបន់មួយនេះនិងកំពុងស្វែងរកកិច្ចអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធនិងតាមផ្លូវច្បាប់អស់រយៈពេលជាច្រើនឆ្នាំមកហើយប៉ុន្តែនៅពុំមានលទ្ធផលបាទលោកស្រីបណ្ឌិតរាយការណ៍ព័ត៌មាននេះសាលាដំបងរាជធានីភ្នំពេញនឹងបើកការសាកសួរបឋមមួយទៅលើភាគីពាក់ព័ន្ធដែលមានចំនួនដីនៅតំបន់ស្ថិតនៅក្នុងគម្រោងអភិវឌ្ឍទីក្រុងរណបទំនើបនៅថ្ងៃប្រហ័សទី13ខែធ្នូឆ្នាំ2013ក្រុមមេធាវីការពារក្តីឲ្យប្រជាពលរដ្ឋបានឲ្យដឹងថាភាគីពាក់ព័ន្ធនឹងមកតទល់គ្នាដើម្បីថ្លែងការណ៍បង្ហាញភស្តុតាងរៀងៗខ្លួនជុំវិញសំណុំរឿងសូមឲ្យតុលាការចេញដីកាសម្រេចរក្សាការពារដែលស្នើដោយភាគីប្រជាពលរដ្ឋតាមរយៈមេធាវីប្រជាពលរដ្ឋជាច្រើនរយគ្រួសារក្នុងសង្កាត់ព្រែកតាសេកសង្កាត់ព្រែកលៀបនិងសង្កាត់ជ្រោយចង្វាបានរងគ្រោះដោយសារមានចំនួនជាមួយនឹងក្រុមហ៊ុនដែលទទួលបានសិទ្ធិពីរដ្ឋាភិបាលក្នុងការវិនិយោគតំបន់នោះធ្វើជាទីក្រុងរណបតាំងពីអាណត្តិទី1នៃរដ្ឋាភិបាលក្នុងអំឡុងឆ្នាំ1994មកហើយចុងក្រោយនេះកំពុងមានចំនួនជាមួយនឹងក្រុមហ៊ុន OCIC រហូតមានការប្តឹងផ្តល់គ្នាទៅដល់តុលាការមេធាវីការពារក្តីខាងប្រជាពលរដ្ឋលោកពេជ្រសូរិយាបានឲ្យដឹងនៅថ្ងៃទី12ខែធ្នូថាសាលាដំបងរាជធានីភ្នំពេញគ្រោងបើកនីតិវិធីត្រៀមមួយទាក់ទងនឹងរឿងនេះតាមបណ្ដឹងរបស់ប្រជាពលរដ្ឋមុននឹងចេញសេចក្តីសម្រេចនានាឬមុននឹងបើកសវនាការកាត់ក្តីលើរឿងនេះនៅក្នុងនីតិវិធីនេះគឺយើងចូលនៅក្នុងសំណុំរឿងមួយគេហៅថាសំណុំរឿងរក្សាការពារហ្នឹងមានខ្លឹមសារហាមឃាត់ជាបណ្ដោះអាសន្នមិនឲ្យខាងក្រុមហ៊ុនហ្នឹងបូមដីដាក់ទៅលើទីតាំងនឹងទៀតទេវត្ថុអាស៊ីសេរីពុំទាន់អាចតាក់ទងដំណើរខាងក្រុមហ៊ុន OCIC ដើម្បីបញ្ជាក់ពីដំណើរការអភិវឌ្ឍនិងការដោះស្រាយចំនួនជាមួយប្រជាពលរដ្ឋនៅតំបន់នោះបានទេនៅថ្ងៃប្រហ័សទី12ខែធ្នូចំណែកប្រជាពលរដ្ឋនៅតំបន់នោះមួយចំនួនបានអះអាងថាពួកគាត់ភាគច្រើនពុំទាន់បានទទួលសំណងសមរម្យពីក្រុមហ៊ុននៅឡើយហើយខាងក្រុមហ៊ុននៅតែធ្វើសកម្មភាពបូមខ្សាច់ពន្លិចដីរបស់ពួកគាត់ដោយគ្មានការព្រមព្រៀងអ្នកភូមិទាមទារឲ្យមានការស៊ើបអង្កេតដោះស្រាយផ្ដល់យុត្តិធម៌ជូនពួកគាត់ទៅតាមផ្លូវច្បាប់នាយកលេខាធិការដ្ឋាននៃក្រុមការងារពិសេសសិទ្ធិលំនៅឋានលោកសៀភិរមលោកមានប្រសាសន៍ថាក្រុមការងាររបស់លោកនឹងតាមដានអង្កេតករណីនេះព្រមទាំងត្រៀមផ្ដល់ជំនួយផ្នែកច្បាប់បន្ថែមទៀតជូនប្រជាពលរដ្ឋបើសិនជាពួកគាត់ត្រូវការចាំបាច់ដោយឡងមកពួកគាត់ធ្លាប់បានព្រមទាំងមកខាងពួកយើងខ្ញុំដែរហើយតាំងពីឆ្នាំ2011 2012អីម្ដងម្កាលហើយពេលការប៉ះពាល់ផ្ទះមួយចំនួនដែលគឺបងខ្សែនៅប៉ះទៅតផ្ទះហ្នឹងក៏គាត់បានព្រមទាំងមកខាងយើងដែរអ្នកភូមិដើមកោនៃសង្កាត់ជ្រោយចង្វាបង្ហាញថាការអភិវឌ្ឍដែលធ្វើឲ្យប្រជាពលរដ្ឋទឹកភ្នែកគឺកំពុងឈានដល់តំបន់ពួកគាត់កំពុងរស់នៅទៀតហើយបន្ទាប់ពីតំបន់បឹងកក់និងតំបន់ដទៃទៀតតាមការអះអាងរបស់អ្នកភូមិឲ្យដឹងថាតម្លៃដីនៅតំបន់ដែលពួកគាត់កំពុងរស់នៅនោះមានតម្លៃមិនតិចជាង$300ក្នុង1ម៉ែត្រក្រឡានោះទេប៉ុន្តែនៅមុនការបោះឆ្នោតឆ្នាំ2013នេះមន្ត្រីសាលារាជធានីភ្នំពេញបានកំណត់តម្លៃដីនៅតំបន់នោះត្រឹមតែ$3ទៅ$5ប៉ុណ្ណោះក្នុង1ម៉ែត្រក្រឡាប្រជាពលរដ្ឋឲ្យដឹងទៀតថាដោយមានការតវ៉ាប្រឆាំងនឹងការកំណត់តម្លៃទាបបែបនេះទើបក្រោយការបោះឆ្នោតសាលាក្រុងនិងក្រុមហ៊ុនបានតម្លើងថ្លៃដល់$15ក្នុង1ម៉ែត្រក្រឡាតម្លៃនេះមានប្រជាពលរដ្ឋដែលមានដីតិចតួចខ្លះបានយល់ព្រមប៉ុន្តែអ្នកដែលមានដីច្រើននិងផ្ទះធំសមល្មមភាគច្រើនមិនយល់ព្រមឡើយ
រដ្ឋាភិបាលបានសម្រេចផ្តល់ដីទំហំជាង300ហិកតាឲ្យក្រុមហ៊ុន OCIC ដើម្បីធ្វើការអភិវឌ្ឍតំបន់នេះទៅជាទីក្រុងរណបទំនើបមួយប្រជាពលរដ្ឋភាគច្រើនមិនជំទាស់ទៅនឹងគម្រោងអភិវឌ្ឍនោះទេប៉ុន្តែពួកគាត់សូមឲ្យរដ្ឋាភិបាលផ្តល់លទ្ធភាពឲ្យពួកគាត់បានចូលរួមអភិវឌ្ឍនៅតំបន់នោះផងឬហៅថាការអភិវឌ្ឍនៅនឹងកន្លែងនិងផ្ដល់សំណងសមរម្យចំពោះការខូចខាតដំណាំផ្ទះសម្បែងនិងផ្ដល់តម្លៃដីទៅតាមទីផ្សារសេរីខ្ញុំសេកបណ្ឌិតវិទ្យុអាស៊ីសេរីភ្នំពេញលោកនាងស្ដាប់ជាទីមេត្រីតេតទៅនឹងបញ្ហាទំនាស់ដីធ្លីនេះដែរពលរដ្ឋរងគ្រោះទំនាស់ដីធ្លីប្រមាណ200នាក់ក្នុងនោះមានប្រសង់ផងបានជួបជុំគ្នានៅសន្តាគារ Intercontinental រាជធានីភ្នំពេញដើម្បីពិភាក្សាអំពីបញ្ហាទំនាស់ដីធ្លីក្រោយការបោះឆ្នោតនិងរកអនុសាសន៍ផ្សេងៗដើម្បីបញ្ចប់ទំនាស់ដីធ្លីបាទលោកលេងម៉ាលីរាយការណ៍មានប្រជាពលរដ្ឋដែលមានចំនួនដីធ្លីនិងអ្នកធ្វើការពាក់ព័ន្ធបញ្ហាដីធ្លីចំនួន219នាក់និងអង្គរួមទាំងប្រសង់ផងបានជួបពិភាក្សាគ្នាអំពីចំនួនដីធ្លីនៅកម្ពុជាក្រោយពេលបោះឆ្នោតសភាឆ្នាំ2013និងរកអនុសាសន៍ជាក់លាក់ផ្សេងៗសម្រាប់ដោះស្រាយបញ្ហានេះក្នុងវេទិកាពិភាក្សាដែលសហការរៀបចំដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាមជ្ឈមណ្ឌលអប់រំច្បាប់សម្រាប់សហគមន៍និងអង្គការសមត្ថធម៌កម្ពុជានារាជធានីភ្នំពេញថ្ងៃទី12ធ្នូពលរដ្ឋដែលមានបញ្ហារឹបអូសដីធ្លីនិងការបណ្តេញចេញ14ខេត្តក្រុងសុទ្ធតែបានបង្ហាញអំពីផលប៉ះពាល់ជីវភាពរស់នៅរបស់ពួកគាត់ចាប់តាំងពីកណ្ដាលរាជធានីភ្នំពេញរហូតដល់សហគមន៍ជនជាតិដើមភាគតិចនៅតាមបណ្ដាខេត្តវេទិកាពិភាក្សានេះគឺធ្វើឡើងស្របពេលដែលគម្រោងកំណែតម្រង់ដីធ្លីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចេញផ្សាយរបាយការណ៍មួយមានចំណងជើងថាកម្ពុជាដីមានចំនួនដោយបង្ហាញទស្សនវិជ្ជារួមអំពីឫសគល់ទម្រង់និងផលប៉ះពាល់នៃចំនួនដែលកើតមាននៅទូទាំងប្រទេសមន្ត្រីសម្របសម្រួលគម្រោងកំណែតម្រង់ដីធ្លីរបស់មជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតថ្លែងថារបាយការណ៍នេះគឺជាលទ្ធផលចុះស្រាវជ្រាវផ្ទាល់ករណីចំនួនដីធ្លីនៅតាមបណ្ដាខេត្តចំនួន15លោកថាទោះបីជាសិទ្ធិដីធ្លីត្រូវបានធានាគាំពៀនៅក្នុងច្បាប់ជាតិនិងអន្តរជាតិក្តីក៏ការអនុវត្តជាក់ស្ដែងទាក់ទងនឹងបញ្ហាដីធ្លីនៅតែមានការខ្វះខាតដែលធ្វើឲ្យបញ្ហាដីធ្លីកើតមានច្រើនឡើងនៅទូទាំងប្រទេសគឺដោយសារតែមានអំពើពុករលួយបកពួកនិយមនិងខ្វះឆន្ទៈនយោបាយពិតប្រាកដបានធ្វើឲ្យចំនួនដីធ្លីរវាងពលរដ្ឋកម្ពុជានិងសម្ព័ន្ធនឹងបានកាន់តែមានសភាពធ្ងន់ធ្ងរទៅហើយរឹតតែយ៉ាប់ទៅទៀតនោះគឺដោយសារតែប្រព័ន្ធតុលាការមានលក្ខណៈទោទណ្ឌទៅខាងនយោបាយបណ្ដាលឲ្យខកខានក្នុងការផ្ដល់ដំណោះស្រាយប្រកបដោយយុត្តិធម៌និងទាន់ភាពការចំពោះប្រជាពលរដ្ឋដែលរងផលប៉ះពាល់បាទរបាយការណ៍ក៏បានបង្ហាញដែរអំពីការប្រើអំពើហិង្សាលើស្ត្រីនិងកុមារដែលបណ្ដាលមកពីចំនួនដីធ្លីនិងការបណ្តេញចេញព្រមទាំងប៉ះពាល់ដល់សេដ្ឋកិច្ចនិងសង្គមរបស់ពលរដ្ឋកម្ពុជាជាពិសេសស្ត្រីកុមារនិងជនជាតិដើមភាគតិចហើយក៏ប៉ះពាល់ដល់បរិស្ថានផងមន្ត្រីសម្របសម្រួលរឿងក្តីកម្មវិធីដីធ្លីនិងធនធានធម្មជាតិរបស់មជ្ឈមណ្ឌលអប់រំសម្រាប់សហគមន៍លោកអាំសុខាថ្លែងថាពលរដ្ឋដែលរងផលប៉ះពាល់ដោយសារចំនួនដីធ្លីមានចំនួនកន្លះលាននាក់ដោយសារតែការវិនិយោគឯកជនទទួលបានដីសម្បត្តិសេដ្ឋកិច្ចពីរដ្ឋាភិបាលលោកថាចំនួនអាចច្រើនជាងកន្លះលាននាក់ប្រសិនបើធ្វើការស្រាវជ្រាវទូទាំងប្រទេសករណីវិវាទដីធ្លីខ្លះយើងឃើញអូបន្លាយរ៉ាំរ៉ៃរយៈពេល5ឆ្នាំឬក៏យូរជាងនេះក៏មានដោយពុំមានការដោះស្រាយឲ្យបានប្រសិទ្ធភាពប្រជាពលរដ្ឋនៅតែរងទុក្ខលំបាកវេទនាដោយសារការដោះស្រាយមានសំណងតិចតួចមិនសមរម្យតាមតម្លៃទីផ្សារលោកវ៉ាន់សុផាតមានប្រសាសន៍ថាការត្រួតពិនិត្យលើការសម្បត្តិដីសេដ្ឋកិច្ចខ្វះតម្លាភាពដែលសម្រួលឲ្យមានអំពើពុករលួយហើយអាជ្ញាធរនិងអ្នកជំនួញមើលរំលងពីការរំលោភសិទ្ធិមនុស្សលោកថាដីសម្បត្តិប្រមាណ 16.6% នៃផ្ទៃដីសរុបត្រូវបានគ្រប់គ្រងដោយធូររលុងទាក់ទងនឹងស្ថានភាពដីធ្លីនៅកម្ពុជាអ្នកវិភាគឯករាជ្យគឺលោកកែមលីផ្ដល់អនុសាសន៍នៅក្នុងវេទិកាពិភាក្សានេះថាដំណោះស្រាយជាចម្បងមួយគឺការពិនិត្យឡើងវិញឲ្យបានច្បាស់លាស់លើដីសម្បត្តិដែលរដ្ឋផ្ដល់ឲ្យក្រុមហ៊ុនអានឹងបើសិនជាចង់ដោះស្រាយបញ្ហាហ្នឹងពិនិត្យសើរើលើដីសម្បត្តិសេដ្ឋកិច្ចទាំងអស់អ្នកណាអត់អនុវត្តច្បាប់ឬមួយទៅតាមអនុក្រឹត្យត្រឹមត្រូវគឺដកយកមកវិញទី2អាអ្នកផ្ដល់ហើយហ្នឹង
ត្រូវតែរាជរដ្ឋាភិបាលគណៈកម្មការគ្រប់គ្រងដីរដ្ឋអាហ្នឹងទូនីតិមិនមែនទូនីតិសូចរដីទេទូនីតិគណៈកម្មការគ្រប់គ្រងដីរដ្ឋទៅពិនិត្យមើលព្រំឲ្យបានច្បាស់លាស់កុំឲ្យប៉ះពាល់ដល់ប្រជាពលរដ្ឋសល់ប្រមាណចាំឲ្យក្រុមហ៊ុនដែលទទួលបានដីសម្បត្តិសេដ្ឋកិច្ចអាហ្នឹងដោះស្រាយបានទី2 ក្រៅពីនេះវេទិកាក៏បានផ្ដល់អនុសាសន៍ជាក់លាក់មួយចំនួនដើម្បីបញ្ចប់បញ្ហាចំនួនដីធ្លីដូចជាការទូទាត់សំណងសមរម្យតាមតម្លៃទីផ្សារដល់ពលរដ្ឋនិងសូមឲ្យអាជ្ញាធរពាក់ព័ន្ធកុំគិតតែពីប្រយោជន៍ផ្ទាល់ខ្លួនរាល់ការអភិវឌ្ឍត្រូវធ្វើតាមច្បាប់និងគិតពីប្រយោជន៍ប្រជាពលរដ្ឋត្រូវកែតម្រង់ច្បាប់និងលិខិតមួយចំនួនដែលធ្វើឲ្យប៉ះពាល់ដល់ដីពលរដ្ឋដូចជាសារាចរណ៍លេខ01ដែលប៉ះពាល់ដីសហគមន៍ជនជាតិដើមភាគតិចជាដើមខ្ញុំលេងម៉ាលីវិទ្យុអាស៊ីសេរីពីរាជធានីភ្នំពេញលោកនាងស្ដាប់ពីទីមេត្រីប្រជាពលរដ្ឋជិត200នាក់មកពីភូមិចំនួន6ក្នុងឃុំលើកដែកខេត្តកណ្ដាលបានប្រមូលផ្ដុំគ្នានៅមុខប៉ុស្តិ៍នគរបាលនិងសាលាឃុំលើកដែកនៅព្រឹកថ្ងៃទី12ធ្នូដើម្បីការពារតំណាងរបស់ខ្លួន2នាក់ដែលអាជ្ញាធរក៏ហៅមកសួររឿងចាប់ទូកនៅឧបករណ៍នេសាទរបស់ជនជាតិវៀតណាមដែលអ្នកភូមិចោទថាពួកគេនេសាទខុសច្បាប់នៅក្នុងមូលដ្ឋានអ្នកនាងទេពសារាវីរាយការណ៍ព័ត៌មាននេះជំទប់ទី2ឃុំលើកដែកលោកជាផាមកពីគណៈបកសំរងស៊ីឲ្យដឹងថាជនជាតិវៀតណាមបានតាំងទីលំនៅក្នុងឃុំលើកដែកនិងបានលួចនេសាទខុសច្បាប់ដោយដាក់ដាយឬអួនក្រឡាល្អិតនាំឲ្យហិនហោចមច្ឆាជាតិលោកបន្តថាកាលពីថ្ងៃទី9ខែធ្នូពលរដ្ឋជាច្រើនភូមិបានសហការគ្នាទៅចាប់ទូកនេសាទខុសច្បាប់របស់ជនជាតិវៀតណាម2គ្រឿងដែលកំពុងដាក់ដាយឬអួននៅកណ្ដាលដៃទន្លេមួយនៅក្នុងឃុំទាំងយប់ដើម្បីទប់ស្កាត់បទល្មើសនេសាទតែបែរជាអាជ្ញាធរចោទពលរដ្ឋទាំងនោះថាជាចោរលួចទូកនិងត្រីរបស់ជនជាតិវៀតណាមទៅវិញជនជាតិវៀតណាមហ្នឹងវាអ្នកដាក់វាមិនមែនតែម្នាក់ទេគាត់ទៅជួលកម្មករវាមិនមែនទេគេកូនចៅវាប្រហែលជា4-5នាក់ទេអ្នកដាក់ហ្នឹងរបស់ខុសច្បាប់ព្រោះយកតែហិនហោចអស់ហើយលោកបន្តថាប៉ូលីសប៉ុស្តិ៍លើកដែកបានកោះហៅអ្នកភូមិ2នាក់គឺលោកម៉ៅលេងនិងលោកស៊ុនប៊ុនសេងដើម្បីសាកសួរជុំវិញរឿងនេះនៅព្រឹកថ្ងៃទី12ខែធ្នូប៉ុន្តែអ្នកភូមិជិត200នាក់បាននាំគ្នាអមដំណើរទៅជាមួយបរិសុទ្ធទាំង2នាក់នោះដោយខ្លាចមានការចាប់ខ្លួនណាមួយយ៉ាងណាលោកម៉ៅលេននិងលោកស៊ុនប៊ុនសេងអ្នកទាំងពីរមិនបានត្រូវប៉ូលីសនិងមេឃុំសាកសួរតាមការកោះហៅទេក្រោយពីឃើញពលរដ្ឋលើកគ្នាទៅតវ៉ាច្រើនពេកនិងបានជំរុញឲ្យពួកគេទៅដោះស្រាយរឿងនេះនៅសាលាស្រុកកោះធំវិញដោយប្រាប់ថាម្ចាស់ទូកបានដាក់ពាក្យបណ្ដឹងរឿងនេះទៅសាលាស្រុកលោកស៊ុនប៊ុនសេងពលរដ្ឋម្នាក់ដែលមានឈ្មោះកោះហៅឲ្យចូលបំភ្លឺនៅប៉ុស្តិ៍នគរបាលលើកដែកបដិសេធថាអ្នកភូមិមិនព្រមទៅសាលាស្រុកទេព្រោះសាលាស្រុកមិនបានកោះហៅពួកគេឡើយគឺខាងប៉ុស្តិ៍នគរបាលឃុំបានកោះហៅឲ្យចូលបំភ្លឺរឿងអ្នកភូមិរឹបអូសទូកនេសាទខុសច្បាប់របស់ជនជាតិវៀតណាមលោកស៊ុនប៊ុនសេងបញ្ជាក់ថាអ្នកភូមិបានរាយការណ៍ច្រើនដងច្រើនសារទៅអាជ្ញាធរឃុំរួមមានមេឃុំនិងប៉ូលីសឃុំឲ្យទៅជួយទប់ស្កាត់ជនជាតិវៀតណាមដែលកំពុងដាក់ដាយយ៉ាងវែងយកត្រីខុសច្បាប់ប៉ុន្តែទាំងមេឃុំនិងប៉ូលីសមិនអើពើលោកបន្តថានៅថ្ងៃទី9ខែធ្នូពលរដ្ឋបាននាំគ្នាចុះទៅរឹបអូសទូកនេសាទ2គ្រឿងដែលអាចផ្ទុកទម្ងន់បានពី1តោនទៅ2តោននិងរឹបអូសយកត្រីទម្ងន់ជាង300គីឡូក្រាមជាផោះតាំងដើម្បីយកមកប្តឹងអាជ្ញាធរមូលដ្ឋានឲ្យជួយដោះស្រាយអាជ្ញាធរបានបដិសេធសំណើរបស់អ្នកភូមិហើយបន្ទាប់មកបានចោទពលរដ្ឋទាំងនោះថាជាចោរលួចទ្រព្យសម្បត្តិវៀតណាមបើមេឃុំអត់ចូលថតប្រជារដ្ឋខ្ញុំចូលណាគេប្តឹងជាអត់មានជំនុកយួននឹងគិតដាក់ដៃឲ្យអត់មានទោសទៀតប្រធានប៉ុស្តិ៍នគរបាលឃុំលើកដែកលោកម៉ាប៊ុនហបដិសេធមិនផ្ដល់បទសម្ភាសន៍ទេដោយប្រាប់ថាកំពុងជាប់រវល់ដោះស្រាយជាមួយពលរដ្ឋដែលឡើងទៅតវ៉ានៅមុខប៉ុស្តិ៍ប៉ូលីសហើយបានជំរុញឲ្យទៅសាកសួរមេឃុំលើកដែកវិញជុំវិញការលើកឡើងរបស់ពលរដ្ឋនេះមេឃុំលើកដែកលោកជ្រាហាក់ប្រាប់ថាអ្នកភូមិមិនបានរាយការណ៍ប្រាប់អាជ្ញាធរមូលដ្ឋានពីការចុះទៅរឹបអូសទូកនេសាទនោះទេហើយអ្នកភូមិធ្វើការសម្រេចចិត្តដោយខ្លួនឯងទៅរឹបអូសទ្រព្យសម្បត្តិនេសាទរបស់គេខុសច្បាប់លោកបន្តថាម្ចាស់ទូកបានដាក់ពាក្យប្តឹងអ្នកភូមិទាំងនោះថាបានលួចទូករបស់គេទៅប៉ូលីសប៉ុស្តិ៍ដើម្បីឲ្យដោះស្រាយរឿងនេះជំនាញមកគេតាមគេស៊ើបអង្កេតមើលថាអ្នករងគ្រោះហ្នឹងបានប្រព្រឹត្តល្មើសដាក់ដៃដាក់អីមានវាមានបញ្ហាអីធ្វើតើបើតែមកគេអត់ដាក់ដៃដាក់អីទៅចាប់យកតែរបស់គេមកវាអត់មានធ្វើវត្ថុតាងអីហ្នឹងវាបាក់ដែរលោកបដិសេធមិនប្រាប់ឈ្មោះម្ចាស់បណ្ដឹងដែលត្រូវជាម្ចាស់ទូកនេសាទទេតែប្រាប់ថាម្ចាស់ទូកនោះមិនមែនជាជនជាតិវៀតណាមដោយការចោទប្រកាន់របស់អ្នកភូមិឡើយ
អ្នកភូមិបានសម្រេចត្រឡប់ទៅផ្ទះរបស់ខ្លួនវិញនៅរសៀលថ្ងៃដដែលហើយរងចាំអាជ្ញាធរឃុំដោះស្រាយរឿងនេះខណៈដែលមានព័ត៌មានខ្លះថាអាជ្ញាធរចង់បញ្ចប់រឿងនេះដោយការសម្របសម្រួលគ្នារវាងដើមមិនដឹងនិងពលរដ្ឋក្រៅប្រព័ន្ធតុលាការនាងខ្ញុំទេពសុរាវីវិទ្យុអស៊ីសេរីភ្នំពេញលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអស៊ីសេរីដែលជម្រាបជូនដល់ខ្ញុំបាទអានស៊ីថាវសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងៗទៀតនៃកម្មវិធីផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាអស់លោកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍មួយចំនួនទៀតស្ដីអំពីផលលំបាករបស់ពលរដ្ឋនៅខេត្តបន្ទាយមានជ័យក្រោយទឹកជំនន់ស្រកចុះទៅវិញអ្នកអភិរក្សព្រៃឈើខេត្តរតនគិរីព្រួយបារម្ភពីការកាប់ឈើអនាធិបតេយ្យដើម្បីធ្វើជន្លង់ម្រេចនៅក្នុងនីតិស្ត្រីខ្មែរសប្តាហ៍នេះលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍ស្ដីអំពីអនុសាសន៍របស់អង្គការសហប្រជាជាតិចំពោះការអនុវត្តការលុបបំបាត់រាល់ទម្រង់នៃការរើសអើងលើនារីភេទបន្ទាប់មកទៀតគឺព័ត៌មានបញ្ចប់ចាសសូមអញ្ជើញអស់លោកនាងតាមដានស្ដាប់កម្មវិធីផ្សាយរបស់យើងខ្ញុំដែលមានជាបន្តបន្ទាប់ដូចតទៅសេចក្តីរាយការណ៍ពិស្ដាចាអស់លោកនាងស្ដាប់ជាទីមេត្រីគ្រោះធម្មជាតិដោយសារទឹកភ្លៀងបានកើតឡើងជាបន្តបន្ទាប់នៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះនៅក្នុងខេត្តបន្ទាយមានជ័យគ្រោះទឹកជំនន់នេះបានបំផ្លិចបំផ្លាញផលដំណាំទ្រព្យសម្បត្តិហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងបណ្ដាលឲ្យមនុស្សស្លាប់ជាច្រើនអ្នកថែមទៀតប្រជាពលរដ្ឋជាច្រើនគ្រួសារនៅខេត្តបន្ទាយមានជ័យបានជួបគ្រោះធម្មជាតិផ្ទួនហើយក្រោយទឹកស្រកចុះទៅវិញពួកគេជួបប្រទះផលលំបាកយ៉ាងច្រើនជាពិសេសគឺការធ្វើដំណើរទៅតាមមូលដ្ឋានជាច្រើននៅក្នុងខេត្តចាលោកសួនសុផាមនីរាយការណ៍ព័ត៌មាននេះរដ្ឋាភិបាលបានចំណាយថវិកាយ៉ាងច្រើនសន្ធឹកសន្ធាប់ក្នុងមួយឆ្នាំសម្រាប់ការស្ដារនិងជួសជុលឡើងវិញនៅហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់ក្រោយពីទឹកជំនន់បានស្រកចុះទៅវិញនៅក្នុងខេត្តបន្ទាយមានជ័យគិតពីឆ្នាំ2010រហូតដល់ឆ្នាំ2013ខេត្តបន្ទាយមានជ័យរងគ្រោះដោយសារទឹកជំនន់ទឹកភ្លៀង4ឆ្នាំជាប់គ្នាអភិបាលខេត្តបន្ទាយមានជ័យលោកកូសុំសរឿតគូសបញ្ជាក់ថាបញ្ហានេះបានតម្រូវឲ្យអាជ្ញាធរខេត្តរួមគ្នាសិក្សាឡើងវិញពីផលប៉ះពាល់ដើម្បីឈានទៅរកការដាក់ចេញនូវគម្រោងការជាក់លាក់ក្នុងការរៀបចំប្រព័ន្ធប្រឡាយរំដោះទឹកនៅទូទាំងខេត្តបន្ទាយមានជ័យលោកថាគ្រោះទឹកជំនន់ឆ្នាំនេះយើងបានពិភាក្សាគ្នាក្នុងខេត្តហើយបានធ្វើលិខិតស្នើសុំទៅរដ្ឋាភិបាលបានចេញសេចក្តីជូនដំណឹងមួយឲ្យមានការសិក្សាលម្អិតពីបញ្ហាគ្រោះទឹកជំនន់នេះដោយសារថាកន្លងហើយអាចប្រព័ន្ធស្រោចស្រពឬក៏ការកសាងហេដ្ឋារចនាសម្ព័ន្ធយើងផ្លូវស្អីហ្នឹងបើមុខទឹកអត់គ្រប់មិនចឹងទេបានវាផ្លូវទៅជាទំនប់ដែលធ្វើឲ្យជន់លិចផលដំណាំរបស់ប្រជាកសិករយើងណានឹងជាមានគោលការណ៍ពីថ្នាក់ជាតិមកហើយចឹងថាជាតិមានមកយើងខាងក្រោមអ្នកចាំសម្រាប់ព្រោះកិច្ចការនឹងធំវាមិនអាចត្រូវអាជ្ញាធរខេត្តសិក្សាម្នាក់ឯងគ្រប់ទៅថ្នាក់ជាតិក៏បញ្ជូនអ្នកជំនាញមកធ្វើការសិក្សាស្រាវជ្រាវនៅឆ្នាំ2013ផលប៉ះពាល់ដោយសារគ្រោះទឹកជំនន់មានស្ថានភាពធ្ងន់ធ្ងរជាងឆ្នាំមុនលោកអភិបាលខេត្តបញ្ជាក់ថាមូលហេតុចម្បងគឺដោយសារប្រព័ន្ធប្រឡាយមេដែលមាននៅក្នុងខេត្តបន្ទាយមានជ័យគោករាក់និងតូចចង្អៀតមិនអាចរំដោះទឹកចេញទាន់ពេលវេលាជាក់ស្ដែងក្នុងពេលមានទឹកជំនន់កន្លងមកនេះនៅប៉ែកខាងជើងផ្លូវជាតិលេខ5ទឹកមានកម្ពស់ខ្ពស់ជាងខាងត្បូងផ្លូវជាតិលេខ5ជិត1ម៉ែត្រកម្ពស់ទឹកនេះបណ្ដាលឲ្យជន់លិចផលដំណាំផ្ទះសម្បែងប្រជាពលរដ្ឋហើយដល់ចឹងមកវាលិចខាងជើងខាងត្បូងទៅមិនតាន់ចឹងបាននៅខាងថ្នល់យើងហ្នឹងគឺមានបញ្ហាស្ពានលូយើងវាតូចមិនចឹងទៅពីមុនដែលពីថ្នល់យើងវាទៀតវាមិនចេះលិចទៅហូរទៅអស់ទៅលឿនបាត់ខូចផលដំណាំមកគាត់ហើយទី2ទៀតផ្លូវព្រំដែនយើងទៅច្រើនតែផ្លូវព្រំដែនយើងមានក៏មុខទឹកស្អីនឹងតូចលូក៏តូចស្ពានតិចទៀតចឹងទៅគឺថាដូចទំនប់ចឹងវាជាមកទៅធ្វើឲ្យមួយជន់លិចភូមិឋានរបស់ពលរដ្ឋកន្លែងសំខាន់គឺកន្លែងដែលកាត់ប្រកបការផលស្រូវស្អីទៅណាចឹងបានកិច្ចការនេះគឺថាទីមទាថាជាតិយើងថ្នាក់ខេត្តមិនអាចអស់រួចទេនិយាយខ្លីដោយសារតែសមត្ថភាពនៅខេត្តយើងមានកម្រិតតែថ្នាក់ជាតិគឺបញ្ជូនដែលមានការចំពោះក្នុងសិក្សា
យ៉ាងណាក៏ដោយគម្រោងរៀបចំស្ដារប្រព័ន្ធប្រឡាយលូនេះឡើងវិញនៅពុំទាន់លេចចេញជារូបរាងនៅឡើយគ្រោះធម្មជាតិដោយសារចំនួនទឹកភ្លៀងនៅឆ្នាំ2013នេះបានធ្វើឲ្យខូចខាតទ្រព្យសម្បត្តិលំនៅឋានផលដំណាំកសិកម្មហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងបណ្ដាលឲ្យមានមនុស្សស្លាប់ជាច្រើនអ្នកថែមទៀតនៅក្នុងខេត្តបន្ទាយមានជ័យអ្នកសម្របសម្រួលសមាគមអាត6ប្រចាំខេត្តបន្ទាយមានជ័យលោកស៊ុំច័ន្ទគាថ្លែងថាមានប្រព័ន្ធផ្លូវជាច្រើនខ្សែនៅខេត្តបន្ទាយមានជ័យត្រូវបានបំផ្លិចបំផ្លាញដោយសារជំនន់ទឹកភ្លៀងរាល់ឆ្នាំលោកក៏សម្គាល់ថាទឹកជំនន់នៅខេត្តបន្ទាយមានជ័យមានកម្ពស់ប្រហាក់ប្រហែលគ្នាទៅនឹងបណ្ដាឆ្នាំមុនប៉ុន្តែអ្វីដែលជាឧបសគ្គនោះគឺដោយសារតែប្រព័ន្ធផ្លូវថ្នល់ដែលបានកសាងឡើងដោយមន្ទីរធនធានទឹកនិងមន្ទីរសាធារណការមានខ្វាត់ខ្វែងប៉ុន្តែប្រព័ន្ធលូប្រឡាយទាំងនោះខុសស្តង់ដារមិនអាចរំដោះទឹកចេញបានលើផ្លូវថ្នល់ខ្វែងប៉ុន្តែអាចរំទឹកនៅវាអត់មានហូរចេញខាងមួយចំនួនទៀតត្រូវបានចាក់ដីលុបអស់ដូចជាយើងឃើញថាមុខមន្ទីរសុខាភិបាលថ្មីអីមកជួរហ្នឹងគឺអែតផ្លូវជាតិអីហ្នឹងគឺកន្លែងស៊ូនស្ពតហ្នឹងម្ដងគឺកន្លែងមួយដែលជាចរន្តទឹកជាកន្លែងមួយជាបន្លាយអញ្ចឹងវាហូរតែទឹកហ្នឹងហូរមកកើតយើងឃើញថារហូតដល់លិចពន្ធនាគាររហូតដល់លិចត្រូវលិចត្រែរហូតដល់អីយើងឃើញថាទាក់ទងទៅហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងខេត្តបន្ទាយមានជ័យគឺត្រូវបានខូចខាតលោកថាជាក់ស្ដែងផ្លូវទៅកាន់ស្រុកស្វាយជែកផ្លូវទៅកាន់ស្រុកថ្មពួកតាមតំបន់ព្រំដែនរងការខូចខាតធ្ងន់ធ្ងរហើយបង្កផលប៉ះពាល់ដល់ប្រជាពលរដ្ឋទាក់ទងទៅនឹងការដឹកជញ្ជូនកសិផលការធ្វើដំណើរទៅមន្ទីរពេទ្យនិងការធ្វើដំណើរទៅប្រកបរបរផ្សេងៗរបស់អ្នកភូមិនៅពេលទឹកស្រកចុះទៅវិញគ្រោះធម្មជាតិបានបន្សល់ទុកនៅផ្លូវថ្នល់ដាច់ដោយខូចខាតយ៉ាងធ្ងន់ធ្ងរជាច្រើនកន្លែងបញ្ហានេះធ្វើឲ្យខាតបង់ថវិកាជាតិនិងប៉ះពាល់ដល់ការរស់នៅការធ្វើដំណើររបស់ប្រជាពលរដ្ឋរាល់ឆ្នាំប្រជាពលរដ្ឋឈ្មោះកែវសុងរស់នៅស្រុកអូជ្រៅខេត្តបន្ទាយមានជ័យត្អូញត្អែថានៅក្រោយទឹកស្រកចុះទៅវិញប្រព័ន្ធផ្លូវនៅក្នុងមូលដ្ឋានរបស់លោករងការខូចខាតពិបាកធ្វើដំណើរទន្ទឹមគ្នានេះលោកបានអំពាវនាវសុំឲ្យអាជ្ញាធរខេត្តពិចារណាពិនិត្យប្រព័ន្ធប្រឡាយរំដោះទឹកនោះឡើងវិញលោកយល់ថាការមានប្រព័ន្ធប្រឡាយរំដោះទឹកគ្រប់គ្រាន់វាអាចជួយសង្គ្រោះបានទាំងផលដំណាំនិងការពារមិនឲ្យខូចខាតផ្លូវថ្នល់នៅបណ្ដាឆ្នាំខាងមុខទៀតម្យ៉ាងវិញទៀតវាអាចជួយលើកកម្ពស់ដល់ជីវភាពរស់នៅរបស់ប្រជាពលរដ្ឋបាទទី1ការធ្វើដំណើរបានធូរស្រាលនៅប្រពៃសដាទី2ការរស់នៅដូចជាមានឈឺដង្កាត់យប់ប្រលប់អីក៏យើងវាមានការធូរស្រាលពីបញ្ហាហ្នឹងម្យ៉ាងទៀតនោះគឺតើបានផ្លូវស្អាតគឺសេដ្ឋកិច្ចក៏វាល្អដែរតែពេលនេះចេះវាមានតែលិចលួងយើងខូចបងទឹកមកផ្ទះផ្លូវត្រូវដាក់ស្ពានអត់ដាក់វាបាក់អញ្ចឹងណាដល់អញ្ចឹងខូចខាតច្រើននៅតាមភូមិឃុំតាមបណ្ដាស្រុកក្រុងនានាក្នុងខេត្តបន្ទាយមានជ័យផ្លូវលំជាច្រើនខ្សែរងការខូចខាតធ្វើឲ្យអ្នកស្រុកពិបាកធ្វើដំណើរហើយរហូតមកទល់ពេលបច្ចុប្បន្ននេះផ្លូវដែលរងការខូចខាតដោយសារគ្រោះទឹកជំនន់នោះខាងមន្ទីរអភិវឌ្ឍជនបទពុំទាន់បានចុះទៅជួសជុលឡើងវិញនោះឡើយបញ្ហានេះបានធ្វើឲ្យអ្នកស្រុកត្អូញត្អែរាល់ថ្ងៃដោយសារតែពិបាកធ្វើដំណើរពិបាកមែនទេសូម្បីតែជាពលរដ្ឋបរតាគូយន្តមកស្រែក៏ពិបាកមិនត្រឹមតែម៉ូតូឡានឬនេះទេបើតាគូយន្តគឺបងប្អូនចុះគ្នារុញដីរាប់គីឡូដីណាលោកគ្រូដីវាស្អិតហើយវាកាត់វាលផ្លូវនោះនំពោចង់រាជរដ្ឋាភិបាលឬក៏ក្រុមហ៊ុនណាមួយជួយឧបត្ថម្ភដល់ប្រជាពលរដ្ឋនៅក្នុងឃុំគោរមៀតដែលមានប្រជាពលរដ្ឋចំនួន3ភូមិដែលចាំបាច់ធ្វើដំណើរឆ្លងកាត់ភូមិរបស់ខ្លួនទៅរកកន្លែងស្រុកបងកន្លែងស្រុកថ្មពួកទីចាត់ការឬក៏ទៅធ្វើដំណើរទៅភោគផលសម្ភារៈអ្វីឡើងទៅទីផ្សារហ្នឹងប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបន្ទាយមានជ័យលោកកឹមសវណ្ណថ្លែងថាបញ្ហាផ្លូវលំនៅតាមទីជនបទគឺជាភារៈរបស់មន្ទីរអភិវឌ្ឍជនបទចំណែកឯមន្ទីរសាធារណការនិងដឹកជញ្ជូនទទួលខុសត្រូវលើការខូចខាតផ្លូវថ្នល់និងផ្លូវជាតិលោកបន្តថាគ្រោះទឹកជំនន់ឆ្នាំ2013នេះបានបំផ្លាញផ្លូវថ្នល់នៅក្នុងខេត្តបន្ទាយមានជ័យមានចំនួន7ខ្សែដែលមានប្រវែងខូចខាតអស់ជាង36គីឡូម៉ែត្រស្មើនឹងការចំណាយថវិកាអស់ជាង 11,000 លានរៀលយើងស្ដារឡើងវិញច្រើនហើយស្ដារជាអ្វីរៀបរាប់ខាងលើបានយើងស្ដារស្ទើរតែទាំងអស់ហើយហើយកន្លែងដែលអាចធ្វើយើងក៏នៅចាក់ដេញពេញតិចហើយនឹងធ្វើជាជារស់របស់ចរាចរណ៍ដើម្បីទៅពេលវត្ថុខាងស្នាក់មកបានយើងធ្វើធំដុំតែម្ដងស្ដារឡើងវិញទាំងអស់ចរាចរណ៍ជារដ្ឋដំណើរការបានទាំងអស់ក្រៅពីប្រព័ន្ធផ្លូវថ្នល់រងការខូចខាតនៅរដូវទឹកសម្រក់នេះគេក៏សម្គាល់ឃើញថាប្រជាពលរដ្ឋនៅខេត្តបន្ទាយមានជ័យជាពិសេសអ្នករស់នៅតាមទីជនបទជួបការលំបាកខ្លាំងដោយសារតែគ្រោះទឹកជំនន់បានបំផ្លិចបំផ្លាញ
ផ្ទះសម្បែងទ្រព្យសម្បត្តិផលដំណាំរងការខូចខាតអ្នកខ្លះធ្លាក់ខ្លួនជំពាក់បំណុលគេជាដើមហើយបញ្ហានេះកំពុងបង្កឲ្យមានផលប៉ះពាល់កាន់តែធ្ងន់ធ្ងរថែមទៀតទៅលើជីវភាពប្រចាំថ្ងៃសួនសុផលមនីវិទ្យុអាស៊ីសេរីពីខេត្តបាត់ដំបងខ្ញុំមកមនីរតសូមជម្រាបសួរលោកនាងជាទីមេត្រីក្នុងពេលកន្លងទៅនេះរាជរដ្ឋាភិបាលកម្ពុជាសម្រាប់ផ្អាកបណ្ដោះអាសន្នការបញ្ជូនពលករចំណាក់ស្រុកទៅក្រៅប្រទេសក្រោយពីលេចឡើងនូវព័ត៌មានអវិជ្ជមានមួយចំនួនបានកើតឡើងតើមានកត្តាអ្វីខ្លះដែលនាំឲ្យការធ្វើចំណាក់ស្រុកជួបឧបសគ្គសូមអញ្ជើញអស់លោកនាងរងចាំស្ដាប់កិច្ចពិភាក្សាតើធ្វើយ៉ាងណាដើម្បីចំណាក់ស្រុកដោយសុវត្ថិភាពក្នុងនីតិវេទិកានៅស្ដាប់វិទ្យុអាស៊ីសេរីនៅរាត្រីថ្ងៃសុក្រទី13ធ្នូនេះចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះចាលោកនាងអ្នកស្ដាប់ជាទីមេត្រីដំណាំម្រេចបច្ចុប្បន្ននេះមានតម្លៃទីផ្សារខ្ពស់ហេតុនេះកសិករនៅខេត្តរតនគិរីចាប់អារម្មណ៍និងនាំគ្នាដាំដំណាំនេះទន្ទឹមនឹងដំណាំម្រេចកំពុងអភិវឌ្ឍនៅតំបន់ភាគឦសានមួយនេះក្រុមសហគមន៍ការពារព្រៃឈើអះអាងថាព្រៃឈើរាប់ម៉ឺនដើមត្រូវគេកាប់ខុសច្បាប់ដើម្បីយកទៅធ្វើជាជន្លង់ម្រេចចាលោករដ្ឋាភិបាលរាយការណ៍បន្ទាប់ពីដំណាំកៅស៊ូដែលកំពុងអភិវឌ្ឍយ៉ាងខ្លាំងនៅខេត្តរតនគិរីដំណាំម្រេចបានក្លាយទៅជាទីផ្សារសំខាន់ដូចគ្នាដែលកសិករនៅខេត្តភាគឦសានមួយនេះកំពុងយកចិត្តទុកដាក់ដាំកាន់តែច្រើនឡើងសេចក្តីរាយការណ៍របស់មន្ត្រីកសិកម្មខេត្តរតនគិរីឲ្យដឹងថាដំណាំម្រេចបានកើនឡើងយ៉ាងឆាប់រហ័សពីជាង10ហិកតាកាលពីឆ្នាំ2008កើនដល់ជាង120ហិកតានាពេលបច្ចុប្បន្នដំណាំនេះគេសង្កេតឃើញមានដាំច្រើននៅស្រុកអូយ៉ាដាវបកកែវអូជុំតាវែងនិងក្រុងបានលុងទោះជាយ៉ាងនេះក៏ដោយក្រុមសហគមន៍អ្នកអភិរក្សព្រៃឈើបានចាប់អារម្មណ៍ថាការរីកចម្រើននៃដំណាំម្រេចបានបង្កផលប៉ះពាល់ទៅលើព្រៃឈើដោយសារតម្រូវការឈើធ្វើជន្លង់ម្រេចតំណាងសហគមន៍ការពារព្រៃឈើភូមិលំលោករមាស្មាត់ធ្វើការកត់សម្គាល់ថាសកម្មភាពកាប់ឈើអនាធិបតេយ្យកើតមានច្រើនដោយសារតម្រូវការឈើធ្វើជន្លង់ម្រេចលោកអះអាងថាឈើមូលទាំងតូចធំរាប់ពាន់រាប់ម៉ឺនដើមត្រូវគេកាប់អនាធិបតេយ្យលក់ទៅឲ្យឈ្មួញឬកសិករធ្វើជន្លង់ដាំម្រេចគេកាប់ច្រើននឹងប៉ះពាល់ដែរដូចជាបំផ្លាញព្រៃឈើដែរហ្នឹងគេកាប់ខ្លះ1000ដើម1000ជលង2000ជលងថា3000ជលងហ្នឹងក៏មិនប៉ះពាល់ដោយគេកាប់ពលំអស់ហ្មងហើយគេកាប់ធំគេកាប់ដែរធំមុខ60មុខ50គេដល់ដូចជាមួយដើមឈើហ្នឹងដាក់ខ្លះគេ6ដើមគេផែគេ6ដើមទៀតតូចហ្នឹងមុខ20គេទៅ2សេចក្តីរាយការណ៍ជាច្រើនពីសហគមន៍ការពារព្រៃឈើខេត្តមណ្ឌលគិរីក្រចេះនិងខេត្តស្ទឹងត្រែងក៏បញ្ជាក់ដូចគ្នាថាគេសង្កេតឃើញសកម្មភាពចរាចរណ៍ឈើជន្លង់ម្រេចត្រូវបានឈ្មួញប្រមូលទិញពីប្រជាពលរដ្ឋកាប់ឈើអនាធិបតេយ្យក្នុងព្រៃនារយៈពេលប្រមាណឆ្នាំចុងក្រោយនេះតំណាងសហគមន៍ស្រុកសេសានខេត្តស្ទឹងត្រែងលោកសុតខឿនរៀបរាប់ថាដើមឈើក្នុងព្រៃសហគមន៍រាប់ពាន់ដើមទាំងតូចទាំងធំត្រូវឈ្មួញចលនាឲ្យអ្នកភូមិកាប់ពីព្រៃឬអាចជ្រៀកជាឈើជន្លង់ម្រេចហើយពួកគេប្រមូលទិញដើម្បីលក់ទៅឲ្យកសិករដាំម្រេចលោកចាត់ទុកថានេះគឺជាសកម្មភាពបំផ្លាញព្រៃឈើមួយផ្នែកទៀតទាក់ទិនការអភិវឌ្ឍដំណាំម្រេចនៅក្នុងខេត្តនេះនៅកាប់ហ្នឹងហើយគឺកាប់ជំនុំម្រេចហ្នឹងអានោះគេកាប់ហើយយកអាពលឈើណាដែលធំជាងគេធ្វើជំនុំហ្មងកាប់ក្នុងព្រៃសហគមន៍ច្រើនហើយអត់មានណាទុកដាក់ទេព្រោះថាសហគមន៍ព្រៃឈើគាត់ចូលទៅក្រាបដល់ខ្ញុំទៅថាម៉េចទេខ្ញុំក៏បានប្រឹងតែនិយាយតាមវិទ្យុអីផ្សេងទៅនឹងរូបចិនណាទុកដាក់ដែរព្រោះថាខ្ញុំទទួលចំណុចដែរឈើជន្លង់ម្រេចមួយដើមមានតម្លៃប្រមាណ 16,000 រៀលឬ$4អាមេរិកក្នុងនោះដីដាំម្រេច1ហិកតាគេត្រូវការដើមជន្លង់ម្រេចពី2000ទៅ3000ដើមកសិករដាំម្រេចនៅភូមិរាជានិគរខេត្តស្ទឹងត្រែងលោករតនៈមានប្រសាសន៍ទទួលស្គាល់ថាដំណាំម្រេចពិតជាត្រូវការឈើក្នុងព្រៃមែនលោកអះអាងថាដំណាំម្រេចក៏បានផ្ដល់ផលល្អសម្រាប់កសិករនឹងការនាំចេញទៅទីផ្សារអន្តរជាតិហេតុនេះលោកសំណូមពរចំពោះអាជ្ញាធរពាក់ព័ន្ធបង្កលក្ខណៈងាយស្រួលក្នុងការរកប្រភពផ្គត់ផ្គង់ឈើសម្រាប់ដំណាំម្រេចនេះបានងាយស្រួលវាប៉ះពាល់ដែរប៉ុន្តែបងគិតទៅថានេះគឺជាផលកសិកម្មរបស់
ជាពលរដ្ឋសូមឲ្យរាជរដ្ឋាភិបាលមួយក៏អាជ្ញាធរដែនដីហ្នឹងជួយផងខាងចលងខាងអាជ្ញាធរគាត់មានវិធានការសម្រាប់ទៅជើបណ្ឌិតជើកសិកម្មអញ្ចឹងសូមឲ្យគាត់អធិស្ឋានខ្លះទៅព្រោះជាពលរដ្ឋដាំហ្នឹងប្រើចំណូលធំឆ្លើយតបសេចក្តីអំពាវនាវនេះប្រធានមន្ត្រីកសិកម្មខេត្តរតនគិរីលោកសយសុណាទទួលស្គាល់ថាដំណាំម្រេចពិតជាកំពុងមានទីផ្សារល្អហើយកសិករកំពុងអភិវឌ្ឍដំណាំនេះច្រើននៅខេត្តភាគឦសានជាពិសេសខេត្តរតនគិរីលោកផ្ដល់យោបល់ថាកសិករដាំម្រេចគួរសហការជាមួយមន្ត្រីជំនាញព្រៃឈើក្នុងការស្វែងរកប្រភពផ្ដល់ឈើសម្រាប់ធ្វើជន្លង់អញ្ចឹងតើនឹងជំនាញរដ្ឋបាលព្រៃឈើចង់និយាយថាវាមានលទ្ធភាពគេអាចទិញគេអាចដោះដូរយ៉ាងម៉េចរឿងចលងហ្នឹងណាវាទៅក្នុងខេត្តយើងដូចជាសម្រាប់ទៅប្រើប្រាស់ក្នុងខេត្តដូចមិនចោតជាបញ្ហាអីទេក្នុងខេត្តយើងណាសំខាន់ឲ្យគេមានប័ណ្ណទម្លាប់ការកាប់ឈើហ្នឹងណាសំខាន់មានការច្បាប់ទម្លាប់ណាចំណែកនាយរងខណ្ឌរដ្ឋបាលព្រៃឈើខេត្តរតនគិរីលោកផាន់ភិនក៏បានទទួលស្គាល់ដែរថាកន្លងទៅនេះមុខសញ្ញាកាប់ឈើអនាធិបតេយ្យសម្រាប់ធ្វើជន្លង់ម្រេចត្រូវបានមន្ត្រីព្រៃឈើបង្ក្រាបនិងមានវិធានការទប់ស្កាត់មិនឲ្យបញ្ហានេះកើនឡើងតទៅទៀតលោកបញ្ជាក់ថាប្រភពឈើធ្វើជន្លង់ម្រេចមានច្រើននៅក្នុងតំបន់ព្រៃសម្បត្តិសេដ្ឋកិច្ចហេតុនេះកសិករត្រូវតាក់ទងក្រុមហ៊ុនសម្បត្តិសេដ្ឋកិច្ចឬមន្ត្រីព្រៃឈើប្រសិនកសិករត្រូវការឈើធ្វើជន្លង់ម្រេចជៀសវាងកាប់ឬទិញឈើដែលបានពីការកាប់ព្រៃឈើខុសច្បាប់ពួកខ្ញុំពុំតាមប្រមាញ់ដែរហ្នឹងរឿងនេះវាខុសណាបាទវាចឹងមិនមែនចេះតែបដិបដោយទេព្រៃរក្សាទុកហ្នឹងគឺអត់ឲ្យចូលកាប់ទេខ្ញុំបានទាវនាវឲ្យទាវនាវដល់ប្រជាជនអាជ្ញាធរហ្នឹងឲ្យសម្រាប់មានការគោរពនិងផ្សព្វផ្សាយនៅបទបញ្ជាកុំឲ្យចេះតែធ្វើសុំពីដីសម្បត្តិសុំទិញពីដីសម្បត្តិដីសម្បត្តិយើងនឹងដូចឈូសកន្លងមកហ្នឹងគឺយកអាហ្នឹងយកមកប្រើដំណាំម្រេចក្នុងផ្ទៃដី1ហិកតាគេអាចប្រមូលផលបានពី2ទៅ3តោនបច្ចុប្បន្ននេះទីផ្សារម្រេចកម្ពុជាមាននៅប្រទេសបារាំងអង់គ្លេសអាល្លឺម៉ង់ស្វីសន័រវេដាណឺម៉ាកសហរដ្ឋអាមេរិកជាដើមនិងមានតម្លៃជាមធ្យម$6ក្នុង1គីឡូក្រាមទោះជាយ៉ាងនេះក៏ដោយសហគមន៍ការពារព្រៃឈើសម្ដែងក្តីបារម្ភថាប្រសិនអាជ្ញាធរពាក់ព័ន្ធមិនចាត់វិធានការត្រួតពិនិត្យសកម្មភាពកាប់ឈើជន្លង់ម្រេចបានត្រឹមត្រូវទេការអភិវឌ្ឍដំណាំម្រេចនឹងបង្កផលប៉ះពាល់ដល់ធនធានព្រៃឈើកាន់តែច្រើនឡើងខ្ញុំរដ្ឋាវិសាលវិទ្យុអាស៊ីសេរីរាយការណ៍ពីខេត្តរតនគិរីនីតិស្ត្រីខ្មែរនាងស្ដាប់ជាទីមេត្រីរដ្ឋាភិបាលកម្ពុជាបានផ្ដល់សច្ចាប័នទៅលើអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងលើនារីភេទហៅកាត់ថាស៊ីដកាលពីឆ្នាំ1992ជាកាតព្វកិច្ចប្រទេសនេះត្រូវដាក់របាយការណ៍ស្ដីពីលទ្ធផលនៃការអនុវត្តអនុសញ្ញាក្នុងរវាង4ឆ្នាំម្ដងទៅអង្គការសហប្រជាជាតិរហូតមកដល់ពេលនេះកម្ពុជាបានដាក់របាយការណ៍សំយោគមួយចំនួនមកហើយអង្គការសហប្រជាជាតិបានពិភាក្សាលើរបាយការណ៍ទី4និងទី5របស់កម្ពុជាកាលពីខែតុលាកន្លងទៅនិងបានផ្ដល់អនុសាសន៍ជាង50ចំណុចក្នុងនីតិស្ត្រីខ្មែរសប្តាហ៍នេះអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ស្ដីអំពីអនុសាសន៍របស់អង្គការសហប្រជាជាតិចំពោះការអនុវត្តស៊ីដនៅកម្ពុជាក្រុមអង្គការមិនមែនរដ្ឋាភិបាលជាតិអន្តរជាតិធ្វើការងារលើកស្ទួយសិទ្ធិស្ត្រីអ្នកសហគមន៍មានចំនួនដីធ្លីក្រុមកម្មករនិងនិស្សិតសរុបប្រមាណ130នាក់បានជួបប្រជុំគ្នាកាលពីថ្ងៃទី29ខែវិច្ឆិកានៅក្នុងសន្និសីទស្ដីពីការស្វែងរកយុត្តិធម៌សម្រាប់ស្ត្រីនៅកម្ពុជាដើម្បីពិភាក្សាពីវិធានការសំខាន់ៗពាក់ព័ន្ធនឹងការអនុវត្តអនុសញ្ញាស្ដីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងលើនារីភេទនោះគឺជាការពិភាក្សាបន្ទាប់ពីទទួលបានអនុសាសន៍របស់អង្គការសហប្រជាជាតិនៅក្នុងការប្រជុំមួយនៅក្នុងទីក្រុងហ្សឺណែវកាលពីខែតុលាកន្លងទៅដែលបានរកឃើញថាកម្ពុជានៅមានចំណុចខ្វះចន្លោះច្រើនក្នុងការលើកស្ទួយសិទ្ធិស្ត្រីប្រធានគណៈកម្មាធិការនៃអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាហៅកាត់ថា NGO CEDAW និងជាប្រធានអង្គការ Liga do អ្នកស្រីពងឈីហ្គិចមានប្រសាសន៍ថាអង្គការសហប្រជាជាតិបានផ្ដល់អនុសាសន៍ចំនួន52ចំណុចអនុសាសន៍ទាំងនោះបានសរសេរលម្អិតពីចំណុចខ្វះខាតដែលជាក្តីបារម្ភពាក់ព័ន្ធនឹងការរំលោភសិទ្ធិស្ត្រីនៅកម្ពុជាអនុសាសន៍របស់អង្គការសហប្រជាជាតិគេនិយាយពីរឿងហ្នឹងអញ្ចឹងគេនិយាយគ្រប់ទាំងអស់គ្រប់វិស័យសង្គមបើយើងយកមកពិចារណាចាំមួយថ្ងៃហ្នឹងយើងនឹងពិចារណារឿងអស់ហ្នឹងគ្រប់វិស័យសង្គមគឺមានអនុសាសន៍ល្អរបស់អង្គការសហប្រជាជាតិហើយយើងយកមកយើងគិតគូរថាយើងអាចធ្វើយ៉ាងម៉េចបានយើងធ្វើជាកម្មវិធីសម្រាប់តស៊ូមតិជាមួយរដ្ឋាភិបាលយើងកាលពីខែតុលាកន្លងទៅរដ្ឋមន្ត្រីក្រសួងកិច្ចការនារីតំណាងក្រសួងស្ថាប័នពាក់ព័ន្ធ
និងតំណាងអង្គការមិនមែនរដ្ឋាភិបាលបានជួបប្រជុំជាមួយមន្ត្រីជំនាញនៃគណៈកម្មាធិការអង្គការសហប្រជាជាតិពិភាក្សាពីលទ្ធផលនៃការងារលើកស្ទួយសមភាព Gender នៅកម្ពុជានោះគឺជាកិច្ចប្រជុំនៅក្រៅពេលដែលកម្ពុជាបានដាក់របាយការណ៍សំយោគលើកទី4និងលើកទី5របស់ខ្លួនតាមរយៈការពិនិត្យរបាយការណ៍ជាតិនោះហើយដែលអង្គការសហប្រជាជាតិបានផ្ដល់អនុសាសន៍ត្រឡប់មកវិញកម្រងអនុសាសន៍ទាំងនោះត្រូវបែងចែកជា15ចំណុចធំៗរួមមានចំណុចខ្វះខាតនៅក្នុងច្បាប់យន្តការជាតិលើកកម្ពស់ស្ត្រីទស្សនៈក្នុងសង្គមស្ដីពីស្ត្រីអំពើហិង្សាលើស្ត្រីអំពើជួញដូរនិងបេសកកម្មការអប់រំសុខាភិបាលវិស័យការងារការរំលោភសិទ្ធិដីធ្លីផ្ទះសម្បែងនិងការចូលរួមរបស់ស្ត្រីទៅក្នុងវិស័យនយោបាយជាដើមប្រធាន NGO CEDAW អ្នកស្រីពងជីហ្គេតមានប្រសាសន៍បន្តថាស្ត្រីនៅពុំបានទទួលយុត្តិធម៌ត្បិតបញ្ហាក្នុងប្រព័ន្ធយុត្តិធម៌បន្តរារាំងដល់ការដាក់ទោសករណីអំពើហិង្សាលើស្ត្រីបញ្ហាខ្វះខាតសេវាជំនួយផ្នែកច្បាប់ខ្វះសេវាថែទាំសុខភាពសម្រាប់ស្ត្រីក្រីក្រពិការចាស់ជរាហើយស្ត្រីនៅតែបន្តរងគ្រោះដោយការបណ្តេញចេញការជួញដូរនិងការរំលោភសិទ្ធិការងារបើតាមអ្នកស្រីពងជីហ្គេតកម្ពុជាអាចដោះស្រាយចំណុចខ្វះខាតទាំងនោះបានដោយចាប់ផ្ដើមបញ្ចូលអត្ថន័យនៃការរើសអើងលើនារីភេទទាំងផ្ទាល់និងប្រយោលទៅក្នុងច្បាប់ជាតិគ្រប់ប្រភេទរួមនឹងការផ្សព្វផ្សាយពីអត្ថន័យទាំងនោះទៅអ្នកពាក់ព័ន្ធជាពិសេសមន្ត្រីរដ្ឋាភិបាលតុលាការនិងមន្ត្រីក្នុងវិស័យយុត្តិធម៌លើសពីនេះបញ្ហាធំពីរដែលត្រូវដោះស្រាយបន្ទាន់គឺការផ្តល់សេវាអប់រំនិងសុខាភិបាលសម្រាប់ស្ត្រីបើបានច្បាប់ល្អហើយបានយើងអនុវត្តជាងអនុវត្តខ្ញុំថាធំបំផុតគឺរឿងអំពើហិង្សាទៅលើស្ត្រីតែមានអំពើហិង្សាអារម្មណ៍អត់ល្អហើយទី2សំខាន់ណាស់ត្រូវធ្វើម៉េចឲ្យស្ត្រីមានការអប់រំឲ្យបានខ្ពស់តែមានការអប់រំបានល្អចេះពិចារណាអត់ទៅស្ដាប់គេដើម្បីទៅឲ្យគេមករៀបចំអីអាពាហ៍ពិពាហ៍ជាមួយអ្នកណាឬក៏ទៅធ្វើការខុសច្បាប់អីចេះពិចារណាទន្ទឹមនឹងមួយទៀតដែលសំខាន់ត្រូវយកចិត្តទុកដាក់ពីរឿងសុខភាពស្ត្រីបើយើងអប់រំបានល្អហើយអត់មានសុខភាពតើយើងមានកម្លាំងអីមកធ្វើការដើម្បីពង្រឹងប្រទេសជាតិយើងយ៉ាងណាប្រធាន NGO CEDAW រូបនេះបានស្នើឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់អនុវត្តអនុសាសន៍របស់អង្គការសហប្រជាជាតិឲ្យបានច្រើនបំផុតទើបអាចធានាបានថាស្ត្រីខ្មែរបានចូលរួមនិងទទួលបានអត្ថប្រយោជន៍ពេញលេញពីការអភិវឌ្ឍព្រោះយើងឃើញថាស្ត្រីមាន 52% ចំនួនប្រជាពលរដ្ឋទាំងអស់អញ្ចឹងយើងត្រូវការឲ្យមានប្រជាពលរដ្ឋ 100% នឹងចូលធ្វើការដើម្បីអភិវឌ្ឍសង្គមយើងកុំឲ្យមានការរើសអើងយកតែបរិសុទ្ធ 48% ទុក 52% ទៅធ្វើបាបគណៈកម្មាធិការអង្គការសហប្រជាជាតិធ្លាប់បានផ្ដល់អនុសាសន៍ម្ដងមកដល់កម្ពុជាកាលពីឆ្នាំ 2006 ហើយរហូតមកដល់ពេលនេះសកម្មភាពដែលសម្រេចបានគឺមានតិចតួចនៅឡើយពិតមែនថាបានផ្ដល់អនុសាសន៍ពីចំណុចខ្វះខាតអង្គការសហប្រជាជាតិក៏មិនភ្លេចលើកឡើងពីចំណុចល្អដែលកម្ពុជាបានធ្វើដែរចំណុចល្អទាំងនោះមានការបង្កើតនិងវិសោធនកម្មច្បាប់ការពារសិទ្ធិស្ត្រីមួយចំនួនមានច្បាប់បង្ក្រាបអំពើជួញដូរមនុស្សនិងអាជីវកម្មផ្លូវភេទច្បាប់ឯកពលភាពច្បាប់អាពាហ៍ពិពាហ៍និងគ្រួសារនិងច្បាប់ស្តីពីអំពើហិង្សានិងកិច្ចការពារជនរងគ្រោះជាដើមជាមួយគ្នានេះក៏បានស្វាគមន៍ចំពោះភាគីកម្ពុជាដែលបានផ្ដល់សច្ចាប័នលើសន្ធិសញ្ញាមួយចំនួនរួមមានអនុសញ្ញាស្តីពីការការពារបុគ្គលគ្រប់រូបពីការបាត់ខ្លួនដោយបង្ខំអនុសញ្ញាស្តីពីសិទ្ធិជនពិការពិធីសារជំរឿសនៃសន្ធិសញ្ញាស្តីពីការលុបបំបាត់រាល់ទម្រង់នៃការរើសអើងប្រឆាំងនារីភេទនិងពិធីសារជំរឿសនៃអនុសញ្ញាប្រឆាំងអំពើទរណកម្មនិងអំពើឃោរឃៅអមនុស្សធម៌បន្ថោកបន្ទាបឬទណ្ឌកម្មដទៃទៀតតំណាងអង្គការសហប្រជាជាតិស្ត្រីហៅកាត់ជាភាសាអង់គ្លេសថា UN Women លោក Von Watt មានប្រសាសន៍ថារដ្ឋាភិបាលកម្ពុជាពិតជាបានបំពេញការងារវិជ្ជមានជាច្រើននៅក្នុងការលើកកម្ពស់សិទ្ធិស្ត្រីយ៉ាងនេះក្តីដើម្បីសម្រេចបានតាមគោលដៅនៃអនុសញ្ញារបស់អង្គការសហប្រជាជាតិគឺចាំបាច់ណាស់ដែលត្រូវគ្រប់ភាគីពាក់ព័ន្ធធ្វើការងាររួមគ្នាដោយសារតែអនុសាសន៍នេះវាធំវាច្រើនហើយដូច្នេះมันមានខ្ញុំជឿជាក់ថាมันមានអង្គការណាមួយឬក៏ស្ថាប័នណាមួយតែឯងដែលអាចធ្វើការងារនេះបានហើយសម្រេចជោគជ័យបាននោះទេគឺតម្រូវឲ្យទាមទារឲ្យមានការចូលរួមយ៉ាងសកម្មមុតមមច្បាស់លាស់ហើយនឹងភាពជាដៃគូជាយុទ្ធសាស្ត្រក្នុងអនុសាសន៍របស់អង្គការសហប្រជាជាតិបានបញ្ជាក់ដែរថាក្នុងរយៈពេល2ឆ្នាំទៅមុខទៀតរដ្ឋាភិបាលកម្ពុជាត្រូវអនុវត្តចំណុចសំខាន់2ឲ្យបានសម្រេចគឺការផ្ដល់សំណងការជួសជុលផ្លូវចិត្តទៅឲ្យស្ត្រីជនរងគ្រោះនៃអំពើហិង្សាក្នុងរបបខ្មែរក្រហមនិងការបណ្ដុះបណ្ដាលមន្ត្រីពាក់ព័ន្ធតាំងពីតុលាការរហូតដល់មន្ត្រីយុត្តិធម៌នៅតាមមូលដ្ឋាន
និងប្រជាពលរដ្ឋដើម្បីលើកកម្ពស់ការយល់ដឹងពីអំពើហិង្សាលើស្ត្រីតាមគ្រប់រូបភាពជាពិសេសអំពើហិង្សាក្នុងគ្រួសារបន្ទាប់ពីទទួលបានអនុសាសន៍ថ្មីនេះរដ្ឋាភិបាលត្រូវបន្តការអនុវត្តអនុសញ្ញាស្តីពីស្ត្រីនេះហើយត្រូវដាក់របាយការណ៍សំយោគលើកទី6នៅក្នុងខែតុលាឆ្នាំ2017នាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភ្នំពេញខ្ញុំបាទអានស៊ីថាវសូមជូនព័ត៌មានបញ្ចប់រដ្ឋាភិបាលបានសម្រេចផ្តល់ដីនៅតំបន់ខាងកើតទន្លេសាបក្រុងភ្នំពេញជាច្រើនពាន់ហិកតាទៅឲ្យក្រុមហ៊ុន OCIC ដើម្បីធ្វើការអភិវឌ្ឍតំបន់នោះជាទីក្រុងរណបតំបន់នោះស្ថិតនៅចន្លោះទន្លេសាបនិងផ្លូវជាតិលេខ 6A ក្នុងខណ្ឌរិស័យកែវប្រជាពលរដ្ឋចំនួន3សង្កាត់គឺសង្កាត់ព្រៃតាសេសង្កាត់ព្រៃលៀបនិងសង្កាត់ជ្រោយចង្វានៅក្នុងខណ្ឌរិស័យកែវនោះបានអះអាងថាពួកគាត់កំពុងរងនូវភាពអយុត្តិធម៌ពីគម្រោងអភិវឌ្ឍន៍មួយនេះនិងកំពុងស្វែងរកកិច្ចអន្តរាគមន៍ពីស្ថាប័នពាក់ព័ន្ធនិងតាមផ្លូវច្បាប់អស់ជាច្រើនពេលជាច្រើនឆ្នាំមកហើយប៉ុន្តែពុំទាន់មានលទ្ធផលនៅឡើយអភិបាលខេត្តកណ្ដាលលោកផៃប៊ុនជឿនមានប្រសាសន៍នៅថ្ងៃទី12ធ្នូថាកម្លាំងចម្រុះរបស់អគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃនិងមន្ត្រីនគរបាលក្នុងតំបន់កំពុងបើកការស៊ើបអង្កេតដោយក៏ហៅឆ្មាំយាមភ្នំបរិយាទ្រព្យដែលមានភារកិច្ចយាមរបស់មានតម្លៃមកសាកសួរប៉ុន្តែទោះជាយ៉ាងណាលោកបញ្ជាក់ថាចំណាត់ការនេះនៅមិនទាន់កំណត់មុខសញ្ញាអ្នកពាក់ព័ន្ធហើយក៏ពុំមានរបាយការណ៍ពីចំនួនរបស់បាត់នៅឡើយទេតំណាងសហគមន៍នៅដែលរស់នៅតំបន់ទន្លេ3ដែលក្រុមហ៊ុនចិននឹងសាងសង់ទំនប់វារីអគ្គិសនីបាននាំគ្នាមកទីក្រុងភ្នំពេញដាក់ញត្តិនៅស្ថានទូតចិនដើម្បីទប់ស្កាត់មិនឲ្យក្រុមហ៊ុនចិនដំណើរការសាងសង់ទំនប់វារីអគ្គិសនីសេសានក្រោម2ចាលោកអ្នកនាងកញ្ញាប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកម្មវិធីផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះសូមបញ្ចប់តែប៉ុណ្ណេះលោកអ្នកនាងអាចបើកស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លីឬ Software តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង 5 កន្លះដល់ម៉ោង 6 កន្លះម៉ោងនៅកម្ពុជាលោកអ្នកនាងនឹងអាចស្ដាប់វិទ្យុអាស៊ីសេរីតាមរយៈរលកធាតុអាកាសខ្លី 13740 kHz ស្មើនឹងកម្ពស់ 22m និង 12140 kHz ស្មើនឹងកម្ពស់ 25m ពេលយប់ចាប់ពីម៉ោង 7 កន្លះដល់ម៉ោង 8 កន្លះតាមរយៈរលកធាតុអាកាសខ្លី 11850 kHz ស្មើនឹងកម្ពស់ 25m លោកអ្នកនាងក៏អាចស្ដាប់វិទ្យុអស៊ីសេរីតាមរយៈការផ្សាយបន្តរបស់វិទ្យុ FM មួយចំនួនដូចតទៅវិទ្យុមណ្ឌលព័ត៌មានស្រីកម្ពុជា FM 102 MHz នៅភ្នំពេញ FM 104.25 MHz នៅខេត្តកំពង់ធំនិង FM 92.25 MHz នៅខេត្តស្វាយរៀងដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8 និងពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះវិទ្យុសំបុកឃុំ FM 105 MHz នៅពេលព្រឹកចាប់ពីម៉ោង 6 ដល់ម៉ោង 7និងនៅពេលយប់ចាប់ពីម៉ោង 8 កន្លះដល់ម៉ោង 9 កន្លះវិទ្យុ FM 90 MHz នៅភ្នំពេញវិទ្យុឃ្លៀងមឿង FM 90.25 MHz នៅខេត្តបាត់ដំបងវិទ្យុស្ទឹងសាន FM 88.5 MHz នៅខេត្តកំពង់ធំនិងវិទ្យុគិរីដងរ៉ែក FM 90.25 MHz នៅខេត្តឧត្តរមានជ័យដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 7 កន្លះនិងពេលយប់ចាប់ពីម៉ោង 9 កន្លះដល់ម៉ោង 10 កន្លះវិទ្យុអង្គររដ្ឋា FM 95.5 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 ដល់ម៉ោង 8និងនៅពេលយប់ចាប់ពីម៉ោង 10 កន្លះដល់ម៉ោង 11 កន្លះ
និងវិទ្យុសំឡេងឥន្ទ្រទេវី FM 90.25 MHz នៅខេត្តសៀមរាបដែលផ្សាយនៅពេលព្រឹកចាប់ពីម៉ោង 7 និងម៉ោង 8 និងពេលយប់ពីម៉ោង 9 ដល់ម៉ោង 10 យប់ យើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លានឃ្លាតឡើយ ចា៎នៅពេលនេះនាងខ្ញុំទេពសុរាវីនិងលោកអានស៊ីថាវព្រមទាំងក្រុមការងារទាំងអស់នៃវិទ្យុអស៊ីសេរីសូមអរគុណនិងសូមជម្រាបលា